អូខេសួស្ដីទាំងអស់គ្នាហ្នឹងហើយអឺដោយសារមានគ្នាយើងមួយចំនួនគាត់សួរខ្ញុំពាក់ព័ន្ធតទៅនឹងរបៀបនៃការដោស பாஸ் វើដនៅក្នុងទូរស័ព្ទដៃសម្រាប់ Game Chic Mobile ហ្នឹងណាហ្នឹងហើយហើយរបៀបនៃការដោមិនខុសអីពីរបៀបនៃការដោក្នុងក្នុង PC ទេដែលខ្ញុំបានធ្វើការ review ប៉ុន្តែនៅមានអ្នកខ្លះគាត់ច្របិចចបិលឬក៏មិនចេះហ្នឹងហ្នឹងអូខេតាដល់ថ្ងៃហ្នឹងខ្ញុំចេញជាវីដេអូឲ្យមើលខ្ញុំប្រើទូរស័ព្ទប្រភេទពួក Android ហ្នឹងណា ប៉ុន្តែមុននឹងចូលដល់ការ review ខ្ញុំចង់បញ្ជាក់តិចអឺ account ដែលខ្ញុំយកមកធ្វើការដូរនេះគឺជា account ដែលខ្ញុំឲ្យខាងវៀតណាមអ្នកបង្កើតឲ្យសូមប្បីតែទីតាំង location នេះគឺនៅខាងវៀតណាមទាំងអស់ហើយនេះសារមានគ្នាយើងខ្លះក៏ថាអឺទិញ account មកពីវៀតណាមហ្នឹងស្ទើរអាចយកមកដូរ password ឬក៏ email ឲ្យបានអត់ណាឥឡូវចាំមើលខ្ញុំទៅដូរឲ្យមើលណាអូខេអឺខ្ញុំ recommend ទីមួយគឺអ្នកទាំងអស់គួរតែបើក note កម្មវិធី note ណា នេះគឺយើងមាន note នឹងមួយមកហើយយើង save មកនេះ account លឺនេះគឺជា account របស់គេអញ្ចឹងណានេះ account លឺនេះជា account របស់គេនៅពេលគេផ្ញើមកយើងរៀបវាតាមលេខរៀងអញ្ចឹងមកហ្នឹងហើយ account password លេខ email លេខទូរស័ព្ទអញ្ចឹងមកឃើញលេខទូរស័ព្ទ058ហ្នឹងគឺលេខទូរស័ព្ទខាងវៀតណាមទេហើយ Gmail ក៏ Gmail ខាងវៀតណាមដែរប៉ុន្តែគេប្រាប់លក្ខណៈថា Gmail ដូចគ្នាណាអូខេអញ្ចឹងយើងបកកាលេខរៀងមួយទីគឺ account របស់យើងក្រោមអញ្ចឹងត្បូងយើង copy attachment ខាងគេមក អាយុផាសខ្លះនឹងមកនេះផាសស្កត់វាអាយុវាចាញ់មកវិញហើយបែបហ្នឹងណាហើយ password ជាតੂទៅយើងអាចដាក់8ខ្ទង់ប៉ុន្តែលីជាមួយអាសអធំហើយលីជាមួយនឹងលេខអូខេដាក់1 1 2 2អញ្ចឹងអសុភាយមកបែបហ្នឹងណាអាសអធំអាសអ S មួយចំកណ្ដាលនេះគឺអាសអធំហើយណាចំពោះ email គឺខ្ញុំប្រើ email ជាក់ស្ដែងតែម្ដងដើម្បីខ្ញុំធ្វើការ verify អ្នកទាំងគ្នាមើលអញ្ចឹងអ come farm លេខ2អញ្ចឹងណាហ្នឹងហើយ add gmail.com okay. ល <laughs> េខទូរស័ព្ទអឺយើងដាក់អីក៏បានដែរលេខទូរស័ព្ទដោយសារហេតុអីប្រហែលនៅក្នុងសុខភ័ក្រយើងលេខទូរស័ព្ទមិនអាចធ្វើការ verify បានទេអញ្ចឹងចំពោះការទិញលក់ hero ជាទូទៅគឺគាត់ចង់ clear ព័ត៌មានខាងគេចោលទេប៉ុន្តែលេខទូរស័ព្ទសួរខ្ញុំតែមានសារៈសំខាន់សម្រាប់ check mobile អឺអ្នកគាត់លេខនៅក្នុងខ្មែរនេះអត់អត់មានទេណា Gmail យើង verify ហើយគឺយើងអាចធ្វើការ reset password បានប៉ុន្តែសម្រាប់លេខទូរស័ព្ទគឺនៅក្នុងស្រុកខ្មែរយើងគឺមិនអាចធ្វើការ verify បានទេហើយតើថ្ងៃមុខខ្ញុំគិតថាក៏នៅតែមិនអាចដែរហ្នឹងហើយប្រសិនជាហេតុអីប្រកបប្រទេសទី1វាអាច verify get code មកបានទេហ្នឹងហើយអញ្ចឹងពេលបាច់ច្បាស់លេខទូរស័ព្ទដាក់អីក៏បានដែរអូខេយើងបានបែបនេះហើយឲ្យលើ account មកគេណា account មាន account ខ្ញុំដែលយើងត្រូវធ្វើការផ្លាស់ប្ដូរណាយើងចុចបတ်សិនមក ហើយយើងចូលមកក្នុង Facebook យើងហើយយើងចុចបែបនេះបន្ទាប់មកទៀតយើងចូលកន្លែង Search មកយើងយកកន្លែងអឺ Page របស់ Game X2 Mobile ហ្នឹងណាយើងទីងវាមកក្រោមបន្តិចកន្លែងណាក៏បានដែរចុច C មកនេះមកអញ្ចឹងវាទីងមកក្រោមបន្តិចមកវាឃើញនេះឃើញទេខាងក្រោមនេះយើងមើលពាក្យកន្លែងណាគេដាក់ថា Login Register Login Register ឃើញនេះកន្លែងនេះអញ្ចឹងចុចលើវាមក ពេលលោតចូលផ្ទាំងកន្លែងយើង register ប៉ុន្តែអ្នកទាំងនេះអត់ចាំបាយ register ទេដោយសារយើងវីដេអូនេះយើងដូរ password ទាញវាមកក្រោមនេះកន្លែងនេះគឺកន្លែងយើងចូលហើយប៉ុន្តែយើងដូរវាសាសិនចុចលឺត្រេ3នេះកន្លែងនេះຢູ່ angle នឹងស្រួលមើលជាងទាញវាមកក្រោមមានពាក្យថា log in ឃើញទេចុច log in មកយើងបានបែបនឹងរួចអ្នកទាំងនេះចូលមកកន្លែងកម្មវិធី note យើងនេះ note យើងនេះមកយើងចុច copy account យក copy account យកមកផាស lain នេះឃើញផាសចាញ់ lain នេះ account យើងបន្ទាប់មកទៀតចុច copy password បញ្ជាក់ភាសាទៀតណា account នេះខ្ញុំមកខាងវៀតណាម register ទេនេះសារអឺតើ register ព្រឹកមិញណាទេហ្នឹងហើយខ្ញុំយកឧទាហរណ៍នេះឲ្យអ្នកទាំងអស់មើលក្នុងនោះអត់មាន hero ទេអឺយើងផាសវាមកនេះ control v មកយើងចុច login វាចូលមកដល់ខាងក្នុងអញ្ចឹងដល់ពេលទៅចូលដល់ខាងក្នុងអ្នកទាំងអស់មើលសិនណាយើងមើលសិនណាយើងចុច lain tray 3នេះ ជុចកន្លែង information លើនេះមកទាញវាមកក្រោមអញ្ចឹងយើងមើលនេះឃើញហ៎ account នេះវាអត់បាន verify ទេឃើញអត់បាន verify ទេអឺមិនថា account verify ឬក៏មិន verify ទេចំពោះ email យើងអាចធ្វើការដូរបានណាឲ្យតែយើងស្គាល់ email ម្ចាស់ដើមហ្នឹងហើយយើងមិនចាំអាចត្រូវការ password ម្ចាស់ដើមទេហ្នឹងអូខេអញ្ចឹងបែបនេះអញ្ចឹងតបងយើងទៅធ្វើយើងចុច tab 3យើងយកពាក្យរូបកូនសោនេះចូលទៅទីនេះយើងដោះ password មុនយើងដោះ password មុនណាចុចកន្លែងនេះ បន្តមកទៀតយើងមក copy password ដែលគេផ្ញើឲ្យនេះ copy មកណាហើយយើងផាសវាបន្តមកទៀតយើង copy password ដែលយើងចង់ដូរបន្តមកទៀតយើងផាសវាកន្លែងញូនេះមកកន្លែងញូនេះណាទី2នេះគឺ confirm password យើងហើយទី3នេះគឺជាកន្លែងដែលយើងបញ្ចេញលេខច្រៀងនេះយើងនេះឃើញខ្ញុំចុចកាត់អញ្ចឹង u i b ណាយើងចុច save មក ដល់វាដល់ពេលដែលយើង save វាក្នុងលោតចាញ់ផ្ទាំងបែបនេះអញ្ចឹងផ្ទាំងបែបនេះមានន័យថាយើងបានផ្លាស់ប្តូរ password វារួចហើយវាលោតចាញ់មកក្រៅណាអញ្ចឹងយើងចូលមកផ្នែកនេះយើង start ថ្មីយើងចុច copy account <coughs> យើងផាសវាមកផាសវាបន្តមកទៀតយើងចុច copy password ហើយយើងផាសវាមកឃើញទេដល់ពេលដែលយើងចូលមកក្នុង game នេះរួចមានន័យថាអា password ហ្នឹងយើងដូរបានជោគជ័យហើយ អញ្ចឹងឲ្យវិញយើងធ្វើបន្ទាប់ពីយើងដោអ៊ីមែលចុចកន្លែងនេះរូបអ៊ីមែលនេះឡើនេះគឺជាអ៊ីមែលដែលយើងដាក់របស់គេចូលនេះអ៊ីមែលរបស់គេអ៊ីមែលខាងវៀតណាមគេដាក់ឲ្យខ្ញុំនេះអញ្ចឹង copy មកបន្ទាប់មកទៀតខ្ញុំយក paste កន្លែងនេះមកខ្ញុំអត់ save ទេខ្ញុំ paste យកតែម្ដងយ៉ា paste យកបន្ទាប់មកទៀតខ្ញុំ copy អ៊ីមែលខ្ញុំ email ខ្ញុំមកខ្ញុំ copy វាហើយខ្ញុំយកមកផាសកន្លែងនេះទៀតនេះផាសកន្លែងនេះអឺកន្លែងនេះគឺជា password អញ្ចឹងខ្ញុំទៅ copy password យករបស់ខ្ញុំតែខ្ញុំដូរមុននឹងនេះ password មកអឺកន្លែងនេះលេខជាហាងអក្សរជាហាងហ្នឹងខ្ញុំឲ្យមក v e p u ណា save ខ្ញុំអត់ចូល reserve file ទេ មានថាអ៊ីម៉ែលដែលគេឲ្យមកនេះគឺអត់ត្រូវទេអញ្ចឹងបើជាអាចអក្សរ J នេះចូលអក្សរធំអញ្ចឹងខ្ញុំចុចមើលសិន J ចុះចូលអក្សរ J ធំអញ្ចឹងយើងធ្វើការ verify មើលសារទៀត V E P U ណាអញ្ចឹងយើងធ្វើការដូមសារទៀតណាហ្នឹងចុចដូមណាអូខេខ្ញុំមកអាប់ដេតទេ viết òi ở đâu dương tờ mớ sẵn ta kia òi mà trâu ở JX2 my TV. Chơi thử my TV ok. Ờ mà sao tụi bệnh. แบบนี้ mao. Sắm thưca đô về mà sao thiệt, đô lại cột ni chỉnh. Sao tụi ISO. Chút update. Ok viết òi. អញ្ចឹងហើយខ្ញុំយើងធ្វើការសាញ់អាមួយសិនយើងចូលទៅវិញបើសិនជាកណៈនេះវា error អាចធ្វើបែបនឹងហ្នឹងបានណាសូមចូលសារថ្មី copy អូខេបន្តមកទៀតយើង copy password ជួនកាកក៏វា error ដែរអ្នកទាំងអស់គ្នាបើវា error អញ្ចឹងយើងសាញ់វិញហើយចូលថ្មីមកចាំមកទៀតយើងចូលទៅកន្លែងចូលទីរូបសោនេះយើងធ្វើការដូចអ៊ីមែលសារថ្មី save pub copy pass បន្តមកទៀតយើង copy email ខ្ញុំខ្ញុំធ្វើរៀងលឿនតិចទីសមុនហ្នឹងខ្ញុំធ្វើ review មើលមើលម្សាឲ្យហើយនេះមកយើងផាសទៀតបន្តមកទៀតយើង copy លេខ code ផាស code ចូលបន្តមកទៀតយើងបើកតាមលេខនេះ O O Z ចុចនេះមកយើងអនុញ្ញាតទេ អូខេអញ្ចឹងឃើញនេះវាជោគជ័យណាយើងដូចម៉ែណាបើសិនទៅវាអែដែរយើងធ្វើបែបហ្នឹងមកបន្ទាប់មកយើងដោលេខទូសັບគេចោលទៀតអញ្ចឹងនេះអញ្ចឹងកន្លែងដោរੂទិសសັບហ្នឹងដល់នេះឃើញអារូបមាន2មានអាក្រោមនេះមួយអាលើនេះមួយដោអាលើនេះខ្ញុំចុចអាក្រោមចុចអាក្រោម Gate Code ទេដោអាលើនេះឃើញណាអាលើនេះមកកន្លែងដោខ្ញុំខិលដោទៅភាសាអង់គ្លេសវិញអញ្ចឹងយើងចូលដូចគ្នាដែរយើង copy លេខទូសັບពីគេមកណាហើយយើងយកមកផាស តំពេកកូពីលេខទូរស័ព្ទខ្ញុំចឹងនេះវិញហើយយើងផាស់វាទៀតប៉ណ្ណឹងមកហើយកន្លែងនេះលេខអឺ password យើងខ្ញុំអត់ចាំបាច់ជួនភាសាទៀតទេ password របស់ខ្ញុំចាំខ្ញុំដាក់ស្រួលដែរអឺអានេះអក្សរនេះ M U P U A 1 5ឃើញទេអញ្ចឹងមានថាព័ត៌មានយើងយើងត្រូវបានជោគជ័យហើយអញ្ចឹងដើម្បីដឹងព័ត៌មានជោគជ័យមិនជោគជ័យមើលវិភាសាសិនតើនេះទីមកក្រៅមកឃើញទេ អលេខទូរស័ព្ទខ្ញុំដាក់ពី109ហើយអ៊ីមែលខ្ញុំគឺនេះឃើញទេអញ្ចឹងបន្ទាប់បណ្ណឹងរួចខ្ញុំទៅ get code ខ្ញុំទៅ get code ខ្ញុំចង់ដឹងថាអូខេ account Gmail របស់វៀតណាមឬក៏លេខទូរស័ព្ទវៀតណាមហ្នឹងវាទទួល code card អត់បើសិនជាគេដាក់យើងចូលអ៊ីមែលត្រឹមត្រូវអញ្ចឹងខ្ញុំមក get code ខ្ញុំសុំໄວឲ្យលេខក្រោមចូលសិន D D O I D O R អញ្ចឹងណាហ្នឹងហើយបន្តមកទៀតខ្ញុំ get code code ផ្ញើទៅហើយណាអូខេខ្ញុំទៅបើកអ៊ីមែលខ្ញុំ ចឹងនៅលើ Android វាមាន email Gmail ស្រាប់ឃើញហ្នឹងមកយើងទាញវាត្លាក់តិចមកដោយសារឲ្យ code វារត់ចូលណាឃើញនេះ code មកហើយនេះចឹង code មកហើយឃើញហ៎ចឹងមានថាវាមិនមែនសំខាន់ទៅលើតែអឺចំណាត់08 2605ខ្ញុំសុំដាក់ហ្នឹងកុំឲ្យវា spy លេច code ទៅ08បានទេ26 05ប៉ណ្ឹងមក verify ឃើញ account ខ្ញុំវា verify បានជោគជ័យមានសញ្ញាគ្រីសកតុយឃើញហ្នឹងអញ្ចឹងតែប៉ណ្ណឹងហ្នឹងឯងរបៀបនៃការដោះហើយខ្ញុំចង់បញ្ជាក់ដែរអឺយើងមិនសំខាន់ទៅលើ email ប្រទេស email ក្នុងប្រទេសទេណាគឺវាអាចដោះបានម្ងអស់ប្រស email នេះមួយវាប្រើលក្ខណៈថាទូតទាំងពិភពលោកតែម្ដងអញ្ចឹងបើសិនជាករណីនេះទាំងអស់គ្នា verify email បានរឿងទី1ដែលយើងគួរមើលវាអាចមានអក្សរតូចអក្សរធំនៅក្នុង email ហ្នឹង រឿងទី2ដែលយើងគួរមើលគឺអ៊ីម៉ែលដែលយើងគេឲ្យមកយើងគឺខុសអត់ត្រូវបានវាទទួលកូដអត់បានមានតែ2រឿងហ្នឹងឯងអញ្ចឹងចំពោះអ៊ីម៉ែល account <coughs> វៀតណាមនៅក្នុងប្រទេសវៀតណាមយកមកលក់ឲ្យខ្មែរយើងយើងដូរពណ៌មានតែបែបនេះគឺយើងអាចធ្វើការទិញលក់បានហើយអត់បញ្ហាហើយមានតែខ្លះណាក៏សួរខ្ញុំថានៅពេលដែលផ្លេចអ៊ីម៉ែលយើងគួរធូរមិនអាចបានតាមពិតផ្លេចអ៊ីម៉ែល ID report ជាអមបានប៉ុន្តែมันប្រកាសថា GM ក៏ដោះស្រាយយើងទេ មិនថាគាត់ជាភ្នាក់ងារគាត់ជា reseller គាត់គឺគឺជាបុគ្គលិកបោះក្រុមហ៊ុនគាត់គាត់មកអាចមានសិទ្ធិតលូកដៃប៉ះពាល់ជាមួយនឹងការរិទ្ធផាស់ឬក៏ជី mail របស់ player ដែរបើគាត់ធ្វើអញ្ចឹងគេមិនមែនហៅលក្ខណៈក្រុមហ៊ុនទេណាបើគាត់ចង់បាន account គាត់ទុកវិញលុះតាតែគាត់ដាក់ពាក្យប៉ឹងឲ្យចោះទៅកន្លែងក្រុមហ៊ុននឹងតមិនមែនប្រយោលឲ្យគេផ្សាយយើងទេ ហើយព័ត៌មានដែលគាត់អាចរេជីស្ទ័រលុះតាតែជាព័ត៌មានប៉ັດដូចជាថ្ងៃទីខែឆ្នាំកណាត់ទីកន្លែងកើតអីទៀងជាមួយអាតញ្ញាណមិនត្រូវអានឹងមកគេឲ្យកើតហើយអាហ្គេមួយនេះបើយើងរេជីស្ទ័រពេលបច្ចុប្បន្នណាសួរថាអូខេខែឆ្នាំកណាត់អីដាក់ត្រូវអត់ខុសទាំងអស់នឹងមានអាចដាក់ត្រូវទេហ្នឹងហើយអូខេនេះទាំងអស់គ្នាអញ្ចឹងចំពោះការដូរផាសវឺតនៅតាមទូរស័ព្ទដៃមានប្រភេទហ្នឹងហ្អប្រហែលជារៀងយូរបន្តិចដោយសារយើងដូររៀងយូរហើយយូរច្នៃពេលដែរហ្នឹងហើយអូខេអរគុណបាយ